បាទជំរាបសួរបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះខ្ញុំធ្វើការនិទានរឿងពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវរបស់ក្រុមយុវជនមួយក្រុមដែលគាត់បានធ្វើដំណើរកម្សាន្តទៅកាន់តំបន់ទេសចរមួយដែលជាតំបន់បោះតង់នៅទីកន្លែងកម្សាន្តនៅតាមតំបន់ភ្នំណាបាទហើយគាត់បានជួបនៅរឿងរ៉ាវផ្សេងផ្សេងក៏ដូចជាជួបនៅពពួកអមនុស្សក៏ដូចជាជួបនៅបញ្ហាមួយចំនួនទៀតខណៈពេលដែលគាត់កំពុងតែធ្វើដំណើរកម្សាន្តបោះតង់នៅតំបន់ទេសចរនោះយុវជនមកក្រុមហ្នឹងគឺមានគ្នារបស់គាត់គឺ10នាក់បាទគាត់ទៅធ្វើដំណើរដោយការស្មើជើងយុវជនគាត់យុវជនមួយក្រុមគឺគាត់មានគ្នា10នាក់ហើយគាត់ធ្វើដំណើរដោយការជិះម៉ូតូទៅតំបន់ដំណើរកម្សាន្តមួយបាទទៅតំបន់កម្សាន្តមួយហ្នឹងដែលមានចម្ងាយឆ្ងាយពីផ្ទះអ្នកភូមិតែដោយសារតែគាត់មានគ្នាច្រើនបាទគាត់មានគ្នាច្រើនគាត់ក៏សម្រេចចិត្តថាអឺគាត់ទៅបោះតង់នៅនឹងតែម្ដងគាត់មានសម្ភារៈតង់ហើយនឹងទិញជាសម្ភារៈចំណីអាហារផ្សេងផ្សេងហ្នឹងធ្វើពីអឺផ្ទះទៅហើយគេទិញតាមតំបន់បងប្អូនសហគមន៍នៅតាមតំបន់នោះជិះចូលទៅក្នុងព្រៃហ្នឹងដែលគិតថាខ្លួនមានគ្នាច្រើនអញ្ចឹងហើយវាអត់អីទេក៏សម្រេចចិត្តថាទៅបោះតង់នៅក្នុងព្រៃដ៏ជ្រៅមួយនៅតំបន់កំសាន្តមួយកន្លែងហ្នឹងបាទខណៈពេលដែលថ្ងៃបាទដែលគាត់បានបោះតង់ហ្នឹងគឺនៅពេលយប់បាទបន្ទាប់ពីគាត់រៀបចំតង់រៀបចំអីរួចរាល់អស់គាត់ក៏នាំគ្នាហូបបាយអាំងសាច់អាំងអីហូបបាយជុំគ្នាទាំងគ្នាគាត់10នាក់ហ្នឹងទៅហើយគាត់សម្រាប់តង់មួយហ្នឹងគឺ2នាក់តង់មួយ2នាក់តង់មួយ2នាក់គឺគាត់ទៅប្រុស6ស្រី4ហើយស្រីស្រីគឺគាត់សម្រាប់នៅក្នុងតង់គាត់2នាក់ទៅបាទ2តង់ហើយតង់ប្រុសប្រុសហ្នឹងគឺ3តង់សម្រាប់ក្រុមគាត់ហ្នឹងណាសរុបទាំងអស់គឺ10នាក់ហើយម៉ូតូគឺដាក់នៅកណ្ដាលតង់គាត់ហ្នឹងដាក់រៀបជុំវិញនឹងជុំវិញបាទគាត់ថាពេលប្រលប់ដំបងលបងឡើយគឺសប្បាយបាទនិយាយទៅគឺទេសភាពមានលឺសំឡេងទឹកហូរមានសត្វយំបាទមានសំឡេងសត្វតូចអីយំប៉ុន្តែនៅពេលដែលយប់ជ្រៅថាយប់ជ្រៅគឺគាត់ក្រុមគាត់ហ្នឹងណាគឺសម្រាប់អ្នកខ្លះក៏សម្រាប់លក់ទៅលឺសូសមុកលឺអីចឹងទៅហើយអ្នកខ្លះក៏សម្រាប់លក់បាទហើយគ្នាយើងម្នាក់នៅក្នុងចំណោមទាំង10នាក់ហ្នឹងគាត់បានលឺសូសំឡេងហៅថាខ្លែងស្រាកយំណាបាទលឺសំឡេងខ្លែងស្រាកយំរួចទៅអឺគាត់ទាញនាឡិកាមើលវាកដាយប់ហើយបាទកដាយប់ហើយហើយលឺសូសំឡេងខ្លែងស្រាកយំអញ្ចឹងគាត់ក៏ដាស់គ្នាគាត់នៅក្នុងតង់ម្នាក់ទៀតហ្នឹងឯងព្រោះគាត់ខ្លាចដាស់គ្នាក្នុងតង់ហ្នឹងទៅឲ្យជួយស្ដាប់សំឡេងហ្នឹងគ្នារបស់គាត់ហ្នឹងក៏ញាក់ឡើងហើយលឺសូសំឡេងហ្នឹងទៅវាគួរឲ្យខ្លាចវាជាសំឡេងមួយដែលនិយាយទៅគឺដូចគាត់ហាក់បីដូចជានៅក្នុងតំបន់មិនមែនជាតំបន់ទឹកជ្រោះដែលពីថ្ងៃល្ងាចឮមានសំឡេងទឹកហូរតែទៅពេលយប់កដាយប់ឡើងបែរជាទៅដូចជានៅតំបន់របៀបទៅតំបន់ដុតខ្មោចវាលកប់ខ្មោចអីចឹងណាវាតំបន់ស្ងប់ស្ងាត់ហើយឮសូរសំឡេងដែលសัตว์ប្លែកប្លែកដែលជាសัตว์កំណាចកំណាចគួរឲ្យខ្លាចណាសំឡេងវាមានខ្លែងច្រាកមានមៀមមានអីហ្នឹងគឺវាយំអាក្រក់អញ្ចឹងវាឮសំឡេងទាំងអស់ហ្នឹងឮសំឡេងអស់ហ្នឹងអឺពួកគាត់ក៏អត់ដែរនៅក្នុងតំបន់ហ្នឹងដែរ ចឹងហើយក៏អឺពីរនាក់ដែលភ្ញាក់ហ្នឹងបាទគឺគាត់អង្គុយនៅក្នុងតង់ហ្នឹងទៅអង្គុយនៅក្នុងតង់ហ្នឹងគាត់អឺក៏ធម្មតាអាតង់វាមានអាពលឺមើលទៅខាងក្រៅឃើញយ៉ាងស្មោស្មោណាគាត់ក៏ឃើញមានភ្លើងខៀវក្រហមលឿងឯនៅខាងលើនោះច្រើននៅខាងលើតង់របស់គាត់ហ្មងនៅខាងលើកម្ពស់ប្រហែលជា5 6ម៉ែត្រនៅម្ដុំតង់របស់គាត់ហ្នឹងគឺវាមានខៀវក្រហមនៅខនៅខាងលើនឹងច្រើននៅខាងលើនឹងច្រើនអញ្ចឹងគាត់ក៏ឆ្ងល់ថាវាវាមានអីអញ្ចឹងណាបាទគាត់ក៏រូតង់ចេញមកក្រៅទៅក៏អត់មានឃើញភ្លើងអីទេអត់មានឃើញភ្លើងអីទេអញ្ចឹងទៅគាត់ឡើងអឺពីហ្នឹងទៅដើរទៅជូននោមនៅព្រៃកពតព្រៃនៅខាងចិត្តឡែបោះតង់ហ្នឹងដែរទេពីរអ្នកគ្នាគាត់ណាគាត់ដើរទៅដល់ក៏គាត់មានឃើញស្រមោលខ្មៅស្ទង់ស្ទង់បាទដូចជាមនុស្សកំពុងតែអង្គុយនៅលើថ្មបាទអង្គុយនៅលើថ្មទឹកកំពុងតែដូចជានៅអង្គុយស្ទូចត្រីដូចជាអង្គុយនៅស្ទូចត្រីអញ្ចឹងគាត់ក៏ដើរមិនសំដៅតង់វិញហើយគាត់ដាស់តង់ផ្សេងផ្សេងថាអូយើងមិនមានតែយើងណាក៏មានគេមកដែរក៏មានគេមកដែរមួយទៅដាស់ទៅក៏ងំនេះអង្គុយមើលទៅលើឃើញគេស្ទូចត្រីនិយាយទៅទាំង10នាក់ហ្នឹងមើលឃើញទាំង10នាក់មើលឃើញទាំង10នាក់អញ្ចឹងក៏មកសន្ទុះក៏ឃើញមានក្មេងៗស្រាតស្ដោកស្ដោកបាទអាយុប្រហែលជា2ឆ្នាំ3ឆ្នាំចុះហើយមួយទឹកមួយទឹកនឹងច្រែចោចាចោចាពេញមុខទឹកហ្នឹងទាំងកណ្ដាលយប់ម៉ោងថាម៉ោងប្រហែលជា2 10ម៉ោង1ចោចាចោចាអញ្ចឹងក៏មានអារម្មណ៍ថាវាដូចជាមានមនុស្សផ្លេចតែក៏ពួកគាត់គិតថាវាដូចជាគួរឲ្យខ្លាចមិនមែនជាមនុស្សវិញណាព្រោះម៉ោង10មិន10ឯងបើថាអ្នកស្ទូចត្រីម្នាក់ហ្នឹង OK តែបើថាវាឡើងទៅដល់10នាក់ហើយគាត់ថាគួរឲ្យខ្លាចពួកគាត់ហ្នឹងក៏ខ្សឹបខ្សឹបគ្នាបាទខ្សឹបខ្សឹបគ្នាទៅក៏សម្រេចចិត្តថាអះធ្វើម៉េចបើមកបោះតង់អីដឹងតែត្រូវធ្វើម៉េចក៏សម្រេចចិត្តដើរទៅសំដៅអាកន្លែងទឹកដែលគេលេងហ្នឹងដើរទៅសំដៅណាទាញពិលភ្លើងទូរស័ព្ទជ្រងទៅម្នាក់មួយម្នាក់មួយទៅកន្លែងដែលគេអឺឮសំឡេងសើចសបាយមិញហ្នឹងទៅដល់ហ្នឹងគ្រាន់តែដើរទៅចិត្តដល់គឺអាក្មេងៗហ្នឹងវាមិនដឹងតាណាបាត់ចេញពីទឹកអស់បាត់ចេញពីទឹកអស់អ្នកទាំង10ហ្នឹងក៏អូចាចប់ហើយហ្មងនេះយ៉ាងនេះថាខ្មោចលងមែនទេណានៅពេលហ្នឹងគឺគិតឃើញថាខ្លួនឯងគឺខ្មោចលងគឺឃើញខ្មោចលងហើយម៉ោង1ម៉ោង2ម៉ោង1បាទម៉ោង1អញ្ចឹងហើយគាត់ថាពួកគាត់ក៏ដើរសំដៅមកតង់វិញដើរសំដៅមកតង់វិញហ្នឹងក៏រៀបចំតង់ហ្នឹងតាមកម្រងហ្នឹងគឺចង់ចេញពីព្រៃហ្នឹងទៅយប់រៀបចំកម្រងហ្នឹងរឹតចូលទៅលើអឺម៉ូតូវិញរឹតទៅលើម៉ូតូហ្នឹងហើយគេថាគំរូធ្វើដំណើរទៅវិញនឹងយប់ហ្នឹងក៏នៅពេលដែលគាត់បច្ចេកម៉ូតូណាបច្ចេកម៉ូតូហើយក៏អាផ្លូវដែលគាត់មកអាផ្លូវដែលគាត់មកហ្នឹងគឺមិនដឹងថាត្រូវទៅទិសណាគាត់ថាវង្វេងនិយាយទៅមកជុំវិញខ្លួនរបស់គាត់ណាគឺមានសិតតែព្រៃអត់មានឃើញចន្លោះដែលថាជិះម៉ូតូបានទេអត់ឃើញអត់មានឃើញចន្លោះជិះម៉ូតូបានអញ្ចឹងក៏មិនដឹងថាត្រូវជិះទៅណាព្រោះជិះទៅខ្លាចវាទៅធ្លាក់ជ្រុះធ្លាក់អីអញ្ចឹងណាព្រោះពីឆ្ងាយគឺមកគឺគឺគឺមានផ្លូវតែដល់ពេលយប់ថាកម្រងដែលរៀបចំចេញទៅវិញបន្ទាប់ពីឃើញពពួកខ្មោចអីលងអញ្ចឹងហើយក៏រៀបចំទៅវិញក៏បែរជាអត់មានផ្លូវបែរជាអត់មានផ្លូវអញ្ចឹងក៏អឺគាត់ពួកគាត់ទាំង10នាក់ហ្នឹងទាំងមនុស្សស្រីបាទមនុស្សគាត់ថាសំខាន់មិត្តភក្តិគាត់ស្រី4នាក់ហ្នឹងគឺខ្លាចខ្លាំងខ្លាចខ្លាំងប៉ុន្តែមិនដឹងទៅធ្វើម៉េចព្រោះអឺពួកគាត់មានគ្នាច្រើនដែរវា10នាក់អញ្ចឹងអាចថាវានៅផ្ដុំគ្នាទៅមិនសូវជាខ្លាចពួកគាត់ហ្នឹងក៏វាយម៉ូតូវិញហ្នឹងដាក់មកជុំហើយមនុស្សនាំគ្នាអង្គុយនៅកណ្ដាលហ្នឹងទៅគាត់ថាមកយប់បាទមកយប់ហ្នឹងអង្គុយញាក់នៅហ្នឹងមកអង្គុយញាក់នៅជាមួយនឹងអាកាសធាតុខ្យល់ហងស្អីផងវាត្រជាក់ត្រជាក់អង្គុយញាក់បដើខ្លាចបដើបាទហើយនៅពេលដែលអង្គុយហ្នឹងគឺនៅមើលទៅដើមឈើមួយមួយណាគឺគាត់ថាខ្យល់មកយោកសឹងទៅដល់ដីបាទធ្លាក់ដល់ដីភ្លើងហ្នឹងហោះដើរតាមដើមឈើធំធំពីមួយទៅមួយពីមួយទៅមួយហើយសัตว์យំនិយាយទៅគឺអឺគាត់ថាគួរឲ្យខ្លាចព្រឺសវោកទៅម្ដងហ្នឹងគឺម្នាក់ម្នាក់លិចនោមដាក់ខោដាក់សពុតគាត់នេះនិយាយអញ្ចឹងណាបាទថាបោះតង់លើដំបងគឺថាវាគ្នាច្រើនអញ្ចឹងហើយក៏គាត់ទៅទៅហើយទៅតំបន់ហ្នឹងគឺអត់ដែរស្គាល់ទេ រហូតដល់គាត់អង្គុយរហូតដល់ភ្លឺទល់ភ្លឺម៉ោង4បាទម៉ោង4ម៉ោង5ហ្នឹងក៏គាត់ក្រោកឡើងហ្នឹងរកផ្លូវរកផ្លូវហ្នឹងក៏ឃើញមានផ្លូវចេញមកវិញផ្លូវដូចតែគាត់កាទៅពីល្ងាចអញ្ចឹងបាទឃើញចេញមកវិញហ្នឹងក៏នាំគ្នាស្ទុះស្ទាធ្វើដំណើរចេញមកវិញទៅហើយនៅពេលដែលគាត់ធ្វើដំណើរចេញមកវិញហ្នឹងហាក់បីដូចជាឮសូរសំឡេងពពួកអមនុស្សណាគេសើចគេអីអញ្ចឹងរបៀបថាដូចអាដូចថាលងយើងហើយយើងខ្លាចយើងភ័យហើយឃើញរត់នោះសើចអញ្ចឹងគឺសើចឡើងខ្ទោពេញព្រៃហើយធ្វើដំណើរជិះកាត់ព្រៃហ្នឹងមកគឺគឺថាម៉ោង4ជាងប្រាំហ្នឹងហើយនៅតែមានសមោស្ទុងស្ទុងនេះចូលតាមផ្លូវអញ្ចឹងទៅហើយពេលហ្នឹងគឺខ្លាចអីវាក៏សម្រេចចាត់ជិះមកទាំង5ម៉ូតូហ្នឹងទៅម៉ូតូមួយពីរនាក់ម៉ូតូមួយពីរនាក់ហ្នឹងហូតមកដល់ផ្ទះសហគមន៍របស់អ្នកស្រុកបាទសួរគេទៅគេថាអូតំបន់ហ្នឹងគឺអត់ដែលមានគេទៅបោះតង់ទេបើគេទៅបោះតង់ក៏មានចាស់ចាស់មានអីច្រើនហើយណាមួយបើគេទៅបោះតង់មិនមែនទៅ10នាក់ទេទៅ20 30នាក់មកតង់មកសហគមន៍ហើយគេជួយគេជួលបងបងសហគមន៍ហ្នឹងទៅមើលទៅជួយរៀបចំមើលអញ្ចឹងណាព្រោះពួកគេជាពួកតំបន់អញ្ចឹងព្រោះត្រូវការចេញយប់ព្រលប់គេថាតំបន់ហ្នឹងបើថាចេញពីយប់ពីព្រលប់គាត់ថាចេញអត់រួចទេមានរឿងហេតុច្រើនដែលចេញពីយប់ពីលប់អ្នកខ្លះជិះទៅច្រឡំជ្រោះថាផ្លូវអញ្ចឹងទៅជិះទៅធ្លាក់ជ្រោះធ្លាក់អីក៏បាត់បង់ជីវិតបាត់បង់អីចឹងណានៅតាមជ្រោះហ្នឹងបាទហើយដល់ពេលអឺពួកគាត់ទៅ10នាក់ហ្នឹងហើយក្មេងក្មេងអត់មានស្គាល់តំបន់អត់មានស្គាល់អីទៅក៏ទៅឆាវឆាវឬគាត់ស្មានតែទៅតែមកល្ងាចឲ្យមកវិញដល់ពេលទៅបោះតង់នៅហ្នឹងទៅក៏ជួបនៅរឿងអញ្ចឹងទៅបាទហើយចំពោះរឿងនេះក៏ខ្ញុំមិនអឺគ្រប់គ្រងឲ្យបងប្អូនប្រិយមិត្តតែថាអ្នកខ្លះអត់ទាន់ស្គាល់តំបន់អីទេតែរៀបចំសម្ភារៈអីទៅបោះតង់នៅហ្នឹងទៅអញ្ចឹងខ្ញុំអាចថាមុននឹងយើងទៅតំបន់ណាមួយគម្រោងបើថាយើងចង់សម្រាប់ព្រៃយើងអាចថាហៅបងបងសហគមន៍ទៅពួកពួកគាត់ស្គាល់តំបន់ហ្នឹងច្បាស់ដឹងពីកលៈទេសៈនៅតំបន់ហ្នឹងឲ្យគាត់ជូនទៅឬក៏មុនទៅយើងសួរគេសួរអីអញ្ចឹងណាបាទហើយដោយពួកគាត់ទៅនឹងឲ្យមានសួរគេទៀតហើយទៅនឹងស្បោស្បោទៀតគាត់ថាតំបន់ហ្នឹងគឺជាតំបន់ដែលវាមានតែថាចំពោះអឺទស្សនភាពគឺស្អាតធម្មជាតិនេះគឺស្អាតប៉ុន្តែនៅពេលយប់គឺវាអត់ស្អាតទេពោពេញទៅដោយពពួកអមនុស្សអញ្ចឹងទៅហើយថែមទាំងពួកក្មេងៗទៅអត់ស្គាល់តំបន់អត់ស្គាល់អីទៀតអត់ស្គាល់កលៈទេសៈអីហ្នឹងទៅសបាយអសើចអីនៅហ្នឹងទៅអាហ្នឹងធ្វើឲ្យវាថាវាខ្លាចនៅពេលយប់អញ្ចឹងណាបាទហើយពួកគាត់គឺអត់ឃើញផ្លូវពួកគាត់អត់ហ៊ានជិះកាត់ព្រៃអាហ្នឹងវាសំណាងល្អតែបើថាគាត់ទប់សារស្មារតីអារម្មណ៍បានគាត់ឃើញព្រៃគាត់នៅតែជំនះអាហ្នឹងអាចថាបង្វែងចូលព្រៃកាន់តែជ្រៅទៅជ្រៅទៅឬក៏អាចតែជិះជិះជិះទៅក៏ធ្លាក់ជ្រោះអញ្ចឹងទៅបាទបាទអរគុណបងប្អូនប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាបាទចំពោះរឿងបាទពាក់ព័ន្ធជាមួយនឹងដំណើរកំសាន្តបោះតង់ជាក្រុមនេះខ្ញុំក៏សូមបញ្ចប់ត្រឹមនេះហើយចំពោះរឿងរ៉ាវគឺម្ចាស់សម័យខ្លួនធ្វើការចែករំលែកមកខ្ញុំធ្វើតិចតួចដែរទេហើយខ្ញុំធ្វើការបន្ថែមនៅចំណុចខ្លឹមសារខ្លះដើម្បីធ្វើការដំណើរចែកជូនបងប្អូនប្រិយមិត្តអ្នកស្ដាប់ចែករំលែកនៅបទពិសោធន៍ក៏ដូចជារឿងរ៉ាវដែលធ្លាប់មានធ្លាប់កើតបាទហើយវាជាអបិយជំនឿផងដែរបាទហើយមកដល់បច្ចុប្បន្ននេះប្រហែលជាអាចថាវាជាតំបន់មួយចំនួនគឺមានបងប្អូនសហគមន៍យើងទៅលក់ដូរដល់តំបន់ហ្នឹងអស់ហើយអញ្ចឹងវាលែងមាននៅបញ្ហាទៀតហើយពាក់ព័ន្ធជាមួយនឹងការបោះតង់បោះអីនេះព្រោះសហគមន៍ណាដែលបោះតង់បានគឺគេរៀបចំកន្លែងរួចរាល់ហើយកន្លែងណាដែលមិនអាចបោះតង់បានគឺមិនទាន់จะមានទេអញ្ចឹងយើងអាចថាមុននឹងយើងទៅបោះតង់នៅសហគមន៍ដែលមិនទាន់មានការរៀបចំបោះតង់ហ្នឹងយើងអាចសួរទៅខាងម្ចាស់សហគមន៍គេសិនទៅបាទប្រជាជននៅតំបន់នោះគាត់អាចដឹងរឿងនឹងច្រើនបាទបាទអរគុណបងប្អូនប្រិយមិត្តបាទចំពោះរឿងរ៉ាវគឺខ្ញុំធ្វើការចែករំលែកតំណេះហើយ Channel ពេលយប់គឺសូមអរគុណសូមជម្រាបលាបងប្អូនប្រិយមិត្តទៅត្រឹមនេះ។